បងវីដេអូនេះសម្រាប់បងដែលមានបំណងចង់ផ្លាស់ប្ដូរមកប្រើប្រាស់ជាមួយរថយន្តអគ្គិសនីតែមិនដឹងថាគួរជ្រើសរើសឬក៏មានក្រុមហ៊ុនណាដែលអាចទុកចិត្តបានថ្ងៃនេះខ្ញុំសូមបង្ហាញទីតាំងអគារតាំងបង្ហាញរថយន្ត Ion និង Haptech ដែលមានទីតាំងនៅបណ្ដោយផ្លូវជាតិលេខ5ជាប់នឹងស្តុបរំចែក4យើងខ្ញុំនៅទីនេះដើម្បីផ្ដល់ជូននូវការប្រឹក្សាយោបល់ក៏ដូចជាឆ្លើយតបរាល់ចម្ងល់ដល់បងប្អូនដែលចាប់អារម្មណ៍នៅក្នុងការផ្លាស់ប្ដូរមកប្រើប្រាស់ជាមួយរថយន្តអគ្គិសនី Ion និង Haptech ហើយអ្វីបានជាបងប្អូនគួរតែជ្រើសរើសនិងទុកចិត្តមកលើរថយន្ត Ion និង Haptech ដោយសារតែ Ion គឺជាម៉ាករថយន្តដែលផលិតឡើងដោយ GAC Ion ហើយ GAC Ion គឺជាក្រុមហ៊ុនបត់សម្ព័ន្ធរបស់ GAC Group ដែលជាក្រុមហ៊ុនធំនិងល្បីនៅឯប្រទេសចិនដែលគាត់មានមន្ទីរពិសោធន៍ដែលអាចផលិតនៅគ្រឿងបង្គុំនិងអាគុយបានដោយខ្លួនឯង 100% ហើយមួយទៀតបង Ion និង Haptech គឺជារថយន្តដែលទទួលបានចំណាត់ថ្នាក់លេខ1ដល់ទៅ4ឆ្នាំជាប់គ្នានៅឯប្រទេសចិននៅលើគុណភាពផងដែរនៅទីនេះយើងមាន Service Center ដែលទទួលបានការបណ្ដុះបណ្ដាលចេញពីរោងចក្រនិងមានបទពិសោធន៍ជាច្រើនឆ្នាំហើយសូមបងប្អូនកុំបារម្ភ Ion Cambodia គឺបានគិតគូរយ៉ាងម៉ត់ចត់ទៅលើការថែទាំរថយន្តរបស់បងប្អូននិងគ្រឿងបន្លាស់ហើយសូមបញ្ជាក់ផងដែរគ្រប់រថយន្តដែលយើងកំពុងដាក់លក់គឺបានគិតគូរយ៉ាងម៉ត់ចត់និងមានគ្រឿងបន្លាស់ទុកជាស្រេចក្រុមហ៊ុន Ion Cambodia ទទួលបានសិទ្ធិនាំចូលផ្ដាច់មុខនិងចែកចាយរថយន្តអគ្គិសនី Ion និង Haptech នៅក្នុងទីផ្សារប្រទេសកម្ពុជារាល់ការនាំចូលរថយន្តអគ្គិសនី Ion និង Haptech គឺជាប្រភេទ Global Version ដែលអនុញ្ញាតឲ្យបងប្អូនប្រើប្រាស់ទៅលើមុខងារទំនើបគ្រប់ទាំងអស់ដែលបានបំពាក់ជាមួយរថយន្តអគ្គិសនី Ion និង Haptech ដោយគ្មានបញ្ហាមាន App ដែល Register ជាមួយនឹងម្ចាស់រថយន្តជាពិសេសបំពាក់ជាមួយនឹងបច្ចេកវិទ្យាអាគុយដែលស័ក្តិសមបំផុតសម្រាប់ការប្រើប្រាស់នៅក្នុងប្រទេសកម្ពុជាដែលមានអាកាសធាតុក្តៅហើយសើមអូបងបាននិយាយពីអាគុយរបស់ក្រុមហ៊ុន Ion Cambodia មានការធានាច្បាស់លាស់ទៅលើអាគុយរយៈពេលយូរ Haptech 80ដែលមានការធានារហូតដល់មួយជីវិតទៅលើអាគុយ Motor និង ECU និងមានការធានាទៅលើ model ផ្សេងៗទៀតរយៈពេល8ឆ្នាំទៀតបងសម្រាប់ព័ត៌មានបន្ថែមបងអាចអញ្ជើញមកទស្សនាផ្ទាល់និងបើកបរសាកល្បងរថយន្តទំនើបអគ្គិសនី Ion និង Haptech ដើម្បីទទួលបានបទពិសោធន៍ថ្មីប្រណិតភាពនិងភាពឆ្លាតវៃនៃរថយន្តនៅក្រុមហ៊ុន Ion សាខាបាត់ដំបងពួកយើងនៅទីនេះដើម្បីស្វាគមន៍បងប្អូនជានិច្ច